ឹងឈ្មោះផៃសូលីតាផៃសូលីតាចាបាទអ្នកបងមានបច្ចុប្បន្នប៉ុន្មានហើយអ្នកបងខ្ញុំមានបច្ចុប្បន្ន56ឆ្នាំថ្មីនៅភូមិឃុំនេះគេហៅថាភូមិឃុំហ្នឹងយើងភូមិលអត់ចាបង្កប់ឃុំបង្កប់ហ្នឹងគេហៅស្រុកកំពង់សៀមស្រុកកំពង់សៀមខេត្តកំពង់ចាមចាបាទភូមិកន្លងមកនេះមុនពេលដែលអ្នកបងបានប្រើប្រាស់ជាមួយនឹងផលិតផល V Hope នេះអ្នកបងមានអាការៈធ្ងន់ទុកបែបមិនដែរអ្នកបងពីមុនខ្ញុំតន់ប្រើហ្នឹងគឺដោយថាក្នុងខ្លួនខ្ញុំចុកចាប់ដៃជើងអញ្ចឹងណាចាហើយកម្លាំងក៏ខ្សោយក៏អីអញ្ចឹងទៅចាពេលយប់ពេលថ្ងៃវាចុកចាប់ដៃជើងនឹងក៏ហោកាហាយជើងនឹងលហូនអញ្ចឹងហូបខ្ញុំហៅថ្នាំគ្រប់ថ្នាំអស់ហើយចាលេបថ្នាំឡើងចប់មុខបែបអស់ហើយតែដល់ពេលទៅមកវ៉ាន់ឬគេផ្សាយថ្នាំហាវាហូបនឹងទៅដល់និយាយនឹងអាយុកៅជើងនឹងថាហូបត្រូវខ្ញុំក៏យកតែញ៉ាំហូបដែរចាបានខ្ញុំទេទៅលោកគ្រូឲ្យផ្ញើមកឲ្យហ្នឹងចាដល់ពេលលេបហ្នឹងទៅបានមកផ្អប់មកដូចថាបីផ្ទះអញ្ចឹងវារឿងអន់ចុកចាប់ដៃជើងអញ្ចឹងចាបាទខ្មងជើងខ្មងអីក៏លែងឈឺលែងអីអញ្ចឹងទៅវានៅគ្រាន់ថាបាត់ជើងជើងនៅតិចទេនៅក្តៅកាហាយតិចទេចាពេលមុនដេកមិនបានអីមិនបានទេចាចុកចាប់ដល់នេះដែលស្វាន់ហ្នឹងក៏ត្រូវតាថាក៏បានទៀតអូអញ្ចឹងអាការៈធ្ងន់ទុកហ្នឹងធ្វើទុកពេញតួខ្លួនតែម្ដងហ្នឹងលោកគ្រូឈឺឡើងពេញខ្លួនអស់ហើយដៃជើងកញ្ញាំដៃនេះហ្នឹងយ៉ាឡើងហ្នឹងចាំបានប្រើហ្នឹងនៅសង្ហមប្រើហ្នឹងឥឡូវថ្ងៃយ៉ាហើយប៉ុន្តែប្រកាសថាហ្នឹងមួយនេះខ្ញុំចាប់ផ្ដើមធ្វើទុកហ្នឹងរយៈពេលប្រហែលជាប្រហែលខែប្រហែលឆ្នាំដែរហើយខ្ញុំចាប់ផ្ដើមធ្វើទុកតាំងមកចូលឆ្នាំ2023នេះអត់ខ្ញុំចេះប្រើថ្នាំហាអំពងផ្សេងផ្សេងអញ្ចឹងដល់ត្រូវអញ្ចឹងដល់ពេលខ្ញុំបានខ្ញុំចង់សាក់វិហូបផងទៀតហ្នឹងដល់ឥឡូវប្រើហ្នឹងទៅវាបានធូរស្បោយខែបាន 80% យ៉ាយ៉ាមុនដេកចុកចាប់ចង់យំហ៎មិនថានេះទេប្រវាក់ក្នុងខ្លួនហ៎យ៉ាប្តីរត់ព្រេងកាឡារត់អីឲ្យច្វាច់រត់កូនផងផងហ្នឹងយ៉ាឥឡូវបានធូរស្បោយច្រើនឥឡូវអញ្ចឹងទៅលើអាការៈអ្នកបងមានគប់សំជាមួយនឹងជំងឺប្រចាំកាយមួយចំនួនផ្សេងទៀតដែរទេជឺខ្ញុំប្រចាំកាហ្នឹងមានស្អីទេគ្រូមានតែទឹកនោមផ្អែមហ្នឹងឈឺចុកចាប់ខ្លួនហ្នឹងណាទឹកនោមផ្អែមហ្នឹងបាទយ៉ាទឹកនោមផ្អែមហ្នឹងអ្នកបងកើតឡើងប្រហែលឆ្នាំហើយខ្ញុំកើតទៅ5ឆ្នាំហើយខ្ញុំចុកចាប់ទាំងដៃទាំងជើងទាំងពេញមកតួខ្លួនចាចាមានសេះសោះក្តៅកាហាយឈឺឈឺមកជាមួយដែរអត់ងាក្រៅកាហាយនឹងមកជាមួយគ្នាបងខ្ញុំទិញឃើញមើលដេកមើលទូរស័ព្ទវិស្ពងទៅឃើញឆ្នាំហ្នឹងយ៉ាបងខ្ញុំតេរលគ្រូហ្នឹងយ៉ាលក្ខណៈដូចលៀកសាច់ហ្នឹងហើយដូចលៀកទៅសៃអញ្ចឹងថាកាហាយចេញមកហ្មងដូចវាភ្លើងអញ្ចឹងយ៉ាកាហាយភាយអញ្ចឹងហូបបាត់ជើងអញ្ចឹងស្គីលកាហាយហ្មងលោកគ្រូយ៉ាហើយឈឺញ៉ាំជើងហ្នឹងហើយអណាកញ្ញោដៃយើងអីហ្នឹងដើមនេះថាមើលអាសិចអត់មានអាសិចទេយ៉ាទៅវាតឹងដៃតឹងជើងនឹងកាហាយជើងហ្មងពិសេសអាកាហាយហ្នឹងហ្មងយ៉ាអាហ្នឹងដូចថាគ្រូថាលៀកសាច់ដុំហ្នឹងបាទបាទហ្នឹងហើយអញ្ចឹងក្តាប់ដៃលៀកដៃអីវិញយ៉ាហើយតឹងឡើងនេះតឹងដៃតឹងអីអញ្ចឹងជើងញ៉ាំជើងអញ្ចឹងដែរដើរក៏តឹងដែរតាមកលុកកលាក់ដៃជើងហ្នឹងពិបាកបត់បានបាក់ធ្វើខាងងារអីទាំងអស់ហ្នឹងយ៉ាតង្គុយហ្នឹងទៅបត់ជើងទៅតង្គុយជាងកាងើបឡើងតោងប្រព័ន្ធយើងទៅដល់ឥឡូវអត់នេះទេធម្មតាយ៉ាចាធម្មតាឡើងវិញបន្ទាប់ពីអ្នកបងបានប្រើប្រាស់វិហូបហ្នឹងបានបាត់ទៅលើបញ្ហាណាមុនគេដែរបាន
បាត់បាត់អាវាពីហូបហ្នឹងមកអន់ឈឺក្នុងខ្លួនប្រានយើងទៅហើយដឹងអាខ្មងជើងអាជើងយើងនេះនេះប្រភូនជើងនេះអាហ្នឹងមកវងចាប់តុកតូនអញ្ចឹងដល់ពេលប្រើទៅឥឡូវអាហ្នឹងអត់ឈឺទេលែងអីហើយចាខ្ញុំថានៅតែរៀមជើងចុងជើងបាត់ជើងហ្នឹងទេអូជើងច្រើនមែនវាបានថាយើងថានិយាយទៅ 80% ទេយ៉ា 80% ថានៅ20ទៀតហ្នឹងអាហ្នឹងវាបាត់ហើយឥឡូវប្រើអប់3ចូល3ទេនេះអូអញ្ចឹងនៅសំប្រអប់ប្រើអស់3ប្រអប់ជាងហើយចាតើគ្រូឲ្យខ្ញុំមក4ប្រអប់បាទបាទដល់ឥឡូវខ្ញុំប្រើចូល3ហ្នឹងនៅសំប្រអប់ទៀតនោះអូឥឡូវ3ហ្នឹងវាបានធូរបាន 80% ដែរចាហ្នឹងហើយដេកបានស្រួលបានអីចឹងមុនត្រូវថាទៅខ្យល់បានទេក៏ទៅប្រើសំមុនមកអស់គោកដីដែរ5ប៉ុណ្ណឹងអត់ត្រូវបាទអញ្ចឹងបានខ្ញុំត្រូវបានវិហូបហ្នឹងត្រូវទើត្រឹមហ្នឹងហ្មងជាពុតៗចាជាពុតៗត្រូវទៅហ្មងហ្នឹងហើយបាទបានដើរបានអីណានេះមិនថាខ្ញុំនិយាយចេះប្រខូចអីណានេះពលឹះអីទេអានេះជំងឺខ្ញុំផ្ទាល់ខ្ញុំផឹកហូបហ្នឹងខ្លួនឯងហើយផ្ទាល់ហ្មងការសោកប៉ាន់ឲ្យនិយាយអីសោកប៉ាន់អីមានឲ្យដូចណាខ្ញុំទេមានឲ្យខំណាខ្ញុំលេបមុនទេតើខ្ញុំតិចហ៎បានហូបបានធូរហ្នឹងយ៉ាហ្នឹងហើយអរគុណច្រើនបងចាចាចាអរគុណអង្គចា